អញនោះគូស្នេហ៍តារាស្រីអ៊ីវ៉ាពោលពាក្យមួយឃ្លាទៅកាន់នាងធ្វើអ្នកគ្រប់គ្រងជាច្រើនផ្ទុះការភ្ញាក់ផ្អើលពិតជាមិននឹកស្មានដល់នោះឡើយខណៈអ្នកគ្រប់គ្រងនាំគ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលសុកសុកក៏ស្រាប់តែមានបុរសសង្ហាម្នាក់ចេញមកបង្ហោះរូបមួយសន្លឹកជាមួយនឹងតារាចម្រៀងស្រីដ៏ល្បីឈ្មោះប្រចាំផលិតកម្មសាន់ដេគឺកញ្ញាអ៊ីវ៉ានៅក្នុងគណនី Facebook របស់លោកដែលមានឈ្មោះថាសេងហូលីព្រោះថៃជាច្រើនឆ្នាំមកហើយគេនាំគ្នាសង្កេតមើលមុខរហូតហើយក៏មិនដាល់ឃើញតារាស្រីមុខមាត់មិនខ្ចីចាស់កញ្ញាអ៊ីវ៉ាចេញមុខមុខសារភាពឬមួយក៏បើកចំហប្រាប់ឲ្យគេដឹងថារូបនាងមានគូស្នេហ៍នោះឡើយហើយអ្វីដែលកាន់តែធ្វើឲ្យគ្រប់គ្នារំភើបជំនួសនោះគឺបុរសសង្ហាម្នាក់នេះបានពោលពាក្យយ៉ាងផ្អែមល្ហែមទៅកាន់នាងដោយបុរសរូបនោះបានសរសេរ caption បញ្ចេញនូវអារម្មណ៍របស់ខ្លួនចំពោះតារាស្រីអ៊ីវ៉ាថាពាក្យថាគូជីវិតគឺជាពាក្យដែលមនុស្សគ្រប់គ្នាប្រាថ្នាចង់បានតែអ្នកដែលទទួលយកនៅរឿងគ្រប់យ៉ាងរបស់យើងมันងាយស្រួលនឹងរកបាននោះទេអ្វីល្អបំផុតគឺមានមនុស្សម្នាក់នៅក្បែរយើងយល់ពីយើងព្រមរួមរស់ជាមួយយើងទទួលយកគ្រប់យ៉ាងជារបស់យើងនោះគួរតែថែរក្សាគាត់ឲ្យបានល្អខិនស្រីនាងបន្តពីឃើញដូច្នោះរួចមកក៏មានពុកម៉ែបងប្អូនជាច្រើនអ្នកក៏ដូចជាអ្នកគាំទ្រនាំគ្នាចូលទៅបាញ់ចែងមតិនិយាយត្រេកអររំភើបអបអរសាទរសប្បាយរីករាយជំនួសគូស្នេហ៍ដ៏ផ្អែមល្ហែមទាំងពីរអ្នកនេះផងដែរជាពិសេសក៏បានជូនពរឲ្យពួកគេស្រឡាញ់គ្នាឲ្យយូរយូរមើលថែគ្នារហូតដល់ចាស់កោងខ្នងទៀតផងប៉ុន្តែក៏មានហ្វេនខ្លះទៀតមានការងឿឆ្ងល់ដែរថាឃើញតែខាងប្រុសបង្ហោះរូបនិងនិយាយពាក្យផ្អែមល្ហែមតែហេតុអ្វីក៏អត់ឃើញតារាចម្រៀងស្រីខិនស្រីនាតហៅអ៊ីវ៉ាបាញ់ចែងតម្រុយអ្វីសោះអញ្ចឹងយ៉ាងណាមិញកាលពីប៉ុន្មានថ្ងៃមុននេះគណនី Facebook ខាងលើក៏បានបង្ហោះរូបមួយសន្លឹកជាមួយនឹងកញ្ញាអ៊ីវ៉ាផងដែរដោយនៅក្នុងនោះលោកក៏បាននិយាយថាសួរថាហេតុអ្វីខ្ញុំអាចធ្វើរឿងទាំងអស់នេះបានជាជំនួយការជាទីប្រឹក្សាជា admin ជាអ្នកថតរូបជាអ្នកបើកឡានជាអង្គរៈជាអ្នកចាក់ភ្លេងជាអ្នកបំពេញបំណងជាអ្នកធ្វើឲ្យសប្បាយចិត្តជាចុងភៅជាអ្នកដឹងគ្រប់រឿងទាំងល្អទាំងអាក្រក់ជាអ្នកឃើញស្នាមញញឹមនិងទឹកភ្នែកជាអ្នកផ្ដល់យោបល់ជាអ្នកស្ដាប់ខ្មុំរអ៊ូជាអ្នកទទួលខុសត្រូវជាអ្នកមើលថែទាំលោកនិយាយទៀតថាចម្លើយគឺដោយសារការប្រួយបារម្ភមិនចង់ឲ្យនាងពិបាកនឿយហត់គិតច្រើនខាតពេលវេលាក្តៅស្អុះស្អាប់មិនសប្បាយចិត្តអ្វីដែលអាចធ្វើបានខ្ញុំនឹងធ្វើទោះជាធ្វើនោះត្រូវចិត្តខ្លះមិនត្រូវចិត្តខ្លះអន់ចិត្តខ្លះខឹងខ្លះពិបាកចិត្តខ្លះមិនសមបំណងខ្លះយំខ្លះក៏ដោយសារតែអ្វីអ្វីសុទ្ធតែជារឿងល្អដែលมันបានក្បត់มันកុហកมันលាក់លៀមធ្វើចេញដោយភាពស្មោះត្រង់ចាអញ្ចឹងតើទៅបានជាបរិសង្ហារូបនេះអាចឆក់យកបេះដូងស្រីស្អាតអ៊ីវ៉ាបានដោយសារតែគាត់ជាមនុស្សដ៏ល្អជាមនុស្សមានទំនួលខុសត្រូវខ្ពស់អាចនិយាយបានថាមានតែគាត់ម្នាក់ក្បែរខ្លួនគឺអាចជួយការងារក៏ដូចជាមើលថែអ៊ីវ៉ាសពគ្រប់បែបយ៉ាងតែម្ដងមិនថាតែជាជំនួយការអ្នកថតរូបជាអង្គរៈជាអ្នកបើកឡានជាអ្នកដែលធ្វើឲ្យសប្បាយចិត្តជាចុងភៅគឺគាត់អាចជួយអ៊ីវ៉ាបានគ្រប់មុខទាំងអស់ឃើញហើយមិនសរសើរមិនបាននោះឡើយចាអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា